បើអាចធ្វើជាមនុស្សដែលបារម្ភពីអូនក៏បងអូនចិត្តឲ្យតែមិនត្រូវលែងខ្ញុំបងគឺសិនណាស់ក៏មិនស្រីទោះជាអូនឃើញពីនឹងសុខសិនស្រឡាញ់ខ្លាំងប៉ុន្តែក្នុងក្តីស្រមៃអូនគឺជាសង្ខារបស់ធ្វើឲ្យមានបញ្ហានៅរូបគេត្រូវការអារម្មណ៍ពីអូនចង់ដឹង